ជានឹងជួបក្របស្វាយចន្ទីនឹងម្រេចសម្រាប់ដាក់បង្ហាញនៅលើ platform របស់ក្រុមហ៊ុនយក្សចិន Alibaba កម្ពុជានឹងជ្រើសរើសយកផលិតផលក្របស្វាយចន្ទីនឹងម្រេចកម្ពុជាសម្រាប់ធ្វើជាគំរូផ្ដល់ទៅឲ្យក្រុមហ៊ុន Alibaba ដើម្បីអាចដាក់លក់នៅលើ platform របស់ក្រុមហ៊ុនយក្សរបស់ចិននេះនេះបើយោងតាមមូលនិធិអភិវឌ្ឍសហគ្រិនភាពលោកជាកុកហុងប្រធានលេខាធិការដ្ឋានមូលនិធិអភិវឌ្ឍសហគ្រិនភាព Entrepreneur Development Fund នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី3ខែសីហាឆ្នាំ2021បានដឹកនាំកិច្ចប្រជុំតាមប្រព័ន្ធអនឡាញជាមួយតំណាងក្រុមហ៊ុន Alibaba ស្ដីពីការស្វែងយល់ពីប្រព័ន្ធ Ecology E-commerce និងលទ្ធភាពក្នុងការទទួលបានការដាក់លក់ទំនិញរបស់កម្ពុជានៅលើ platform របស់ក្រុមហ៊ុន Alibaba ពិសេសសម្រាប់ទីផ្សារប្រទេសចិនលោកបានលើកឡើងថាក្នុងកិច្ចប្រជុំនេះភាគីទាំងពីរបានពិភាក្សាលើចំណុចមួយចំនួនគឺការចែករំលែកបទពិសោធន៍ល្អល្អពីកិច្ចសហប្រតិបត្តិការជាមួយរដ្ឋាភិបាលដើម្បីសម្របសម្រួលក្នុងការនាំចេញជំនួបនេះក៏ពិភាក្សាអំពីបញ្ហាឡូជីស្ទីកនិងការធ្វើសម្ញ្ញកម្មនីតិវិធីគយនៃប្រទេសទាំងពីររួមទាំងកម្មវិធីអភិវឌ្ឍសហគ្រិនកម្ពុជាដើម្បីអាចស្វែងរកដៃគូយុទ្ធសាស្ត្រនិងចេះធ្វើទីផ្សារបែប Digital នៃផលិតផលរបស់ខ្លួនសម្រាប់ទីផ្សារប្រទេសចិនលោកបានថ្លែងថាជាលទ្ធផលផលិតផលស្វាយចន្ទីនិងម្រេចកម្ពុជានឹងត្រូវជ្រើសរើសដើម្បីត្រៀមលក្ខណៈធ្វើការសាកល្បងនៅលើទីផ្សារអ្នកសម្របសម្រួលមូលនិធិគម្រោងអភិវឌ្ឍសហគ្រិនភាពលោកប៊ុនផល្លាបានប្រាប់ភ្នំពេញប៉ុស្តិ៍ក្នុងថ្ងៃទី4ខែសីហាថាមូលនិធិអភិវឌ្ឍសហគ្រិននឹងនាំយកផលិតផលក្របស្វាយចន្ទីនិងម្រេចកម្ពុជាជាផលិតផលគំរូផ្ដល់ឲ្យភាគីក្រុមហ៊ុន Alibaba លោកបានប្រាប់ថាយើងគិតថាផលិតផលទាំងពីរនេះមានសក្តានុពលខ្លាំងពីព្រោះការនាំចេញក្របស្វាយចន្ទីមានកំណើនខ្ពស់ដូចនេះបើកំណើននេះស្រូបទាញទីផ្សារចិនបានមួយចំនួនធំយើងនឹងអាចជំរុញសកម្មភាពផលិតកម្មនេះកាន់តែច្រើនថែមទៀតហើយអាមេរិកក៏ដូចគ្នានេះដែរយើងចង់ជួយកសិកររបស់យើងអ្នកស្រីអ៊ុនឡៃហួតម្ចាស់សិប្បកម្មកែច្នៃក្របស្វាយចន្ទីជ័យសម្បូរបានឲ្យដឹងថាគំនិតព្រួយដើមនេះនឹងជួយផ្សព្វផ្សាយផលិតផលក្របស្វាយចន្ទីរបស់កម្ពុជាឲ្យកាន់តែល្បីលើទីផ្សារអន្តរជាតិអ្នកស្រីប្រាប់ថានេះជាដំណឹងដ៏រីករាយដែលជាសកម្មភាពជួយរកទីផ្សារឲ្យស្វាយចន្ទីខ្ញុំសង្កេតថាផលិតផលក្របស្វាយចន្ទីយើងនឹងត្រូវបានជ្រើសរើសចូលនៅក្នុងគំនិតព្រួយដើមមួយនេះលោកងួនឡៃប្រធានសមាគមលើកកម្ពស់ម្រេចកម្ពុជាបានស្វាគមន៍ចំពោះរដ្ឋាភិបាលក្នុងការជួយជំរុញឲ្យផលិតផលម្រេចកម្ពុជា GI ចូលទៅ platform ក្រុមហ៊ុន Alibaba លោកនិយាយថាយើងរីករាយនឹងចូលរួមសហការលើកិច្ចការនេះដើម្បីរួមគ្នារកទីផ្សារឲ្យម្រេចកម្ពុជា